តបត្តាតាមវិធិនៃសម្មាសង្កត់ពិបាកទុកចាតុកក្នុងយថាគតរបស់គ្នាសូមកាត់មោទនាស្ដាប់ប្រកបទេសនាដោយគោរពនមោទស្សនកេតវេតោអរហតោសម្មាសង្កត់ទេសនានមោទស្សនកេតវេតោអរហតោសម្មាសង្កត់ទេសនានមោទស្សនកេតវេតោអរហតោសម្មាសង្កត់ទេសនានមោរតនតយសង្វន្តិវិញ្ញំប្រកាលនាសូមនមស្ការទៅគូពេលពុទ្ធរតនាព្រះរាជាណាចក្រស្វាមីរតនាហើយសេចក្តីគោរពខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះគ្រូចារតិកាវត្តទេដីសូមនមស្ការចំពោះព្រះគ្រូសូមសក្ការៈសូមស្វាគមន៍ព្រះគ្រូចារតិកាចំណៅរបៀបចម្រើន10យ៉ាងដល់ចេះហើយ
នឹងទី1ចំណុចទី2ដល់ពេលចេះត្រូវដកខ្លួនចេញអំពីទីច្បោកច្បល់ទៅកាន់ទីស្ងាត់ហើយទី3ត្រូវបញ្ជូនសតិនិងបញ្ញាពិចារណាមួយម្ដងមួយម្ដងដល់បតិកលភាពតែ10យ៉ាង10យ៉ាងស្អីប្រាក់តែយើងត្រូវសិក្សាពីរបៀបទី1កិមនៈតោគឺថាបតិកលភាពដោយការធ្វើដំណើរទៅរកអាហារធ្វើដំណើរចេញទៅនេះណាស់កិមនៈតោទី2បរិយេសនៈតោណាស់បរិយេសនៈតោបតិកូលមាញ់គឺការធ្វើដំណើរឥឡូវដល់ការស្វែងរកនោះទី2ទី3បរិពោកតោបរិពោកតោបតិកូលដែលការបរិពោកហូបចុកយើងហូបទី4អាសយៈតោអាសយៈតោបតិកូលបតិកូលនៅអាស្រ័យនោះទី4ទី5និធានតោណានិធានតោនិធានតោបតិកោដល់កន្លែងកន្លែងដល់ទុកទុកអាហារទី6អបរិបកតោបតិកោដល់អាហារមិនទាន់រលាយអាហារហ្នឹងមិនទាន់រលាយទាន់រលាយឯងណាស់អបរិកតោទី6ហ្នឹងទី7បរិបកតោបរិបកតោបរិបកតោបតិកោដោយអាហារដែលរលួយហើយនឹងអាហាររលួយហើយណាអស់ទី8ហលមោបតិកោដែលផលផលនៃការពីអាហារបតិកោដែលផលផលទីនឹងទី8ទី9និសង្កតោនិសង្កតោបតិកោដល់ការហូរចេញបង្ហូរចេញដល់ការបង្ហូរចេញទី9ទី10សមគ្គតោសមគ្គតោសមគ្គតោបតិកោដល់ការប្រឡាក់ប្រឡូកមាន10ហ្នឹង10ហ្នឹងឥឡូវយើងធ្វើយកនិសោបើតើបតិកោយ៉ាងម៉េចពិចារណាយ៉ាងម៉េចចាំធ្វើយោនិសោបតិកោដោយការចេញទៅក្នុងការចេញទៅនោះគឺថាការទៅរកអាហារនឹងឯងទៅវិជនអាចជន់នោមជន់អាចជ្រូកអាចមនុស្សហុកជ្រងបលែងបលាស់បលោកបលោកបលាស់ដៃបលាស់ជើងក្នុងការធ្វើដំណើរទៅតាមផ្លូវនេះណែអញ្ចឹងអាហារហ្នឹងគួរពើមណាគួរពើស្អាតណាស់ក្នុងការធ្វើដំណើរទៅទៅវាបាច់ទៅលើរបស់មិនស្អាតចារណាអញ្ចឹងហើយដល់ទី2ស្វែងរកស្វែងរកបតិកោដែលការស្វែងរករកអាហារនេះចូលទៅពន្ទ្រានគ្រប់ច្រកគ្រប់លហោចេះទៅទៅមកផ្ទះនេះចូលផ្ទះនេះចេញមកផ្ទះនេះទៅផ្ទះនោះទៅផ្ទះនោះក្នុងគុំមួយមួយហ្នឹង
ចេញពីស្រកទាំងនេះចូលទាំងនោះម្ល៉េះហើយបើមានធួបមានជ្រំមានរុយរោងផ្កាអីមានគេទាន់ខ្លះគេមិនទាន់ខ្លះគេសម្លេងតិចខ្លះគេសម្លេងខ្លាំងខ្លះគេខ្លះគេមិននិយាយរាល់ខ្លះគេឲ្យតិចខ្លះគេឲ្យច្រើនគេឲ្យមហូបបងខ្លះគេឲ្យជូនខ្លះហ្នឹងគឺពើប្រហែលមកពួកពើប្រហែលមកក្នុងការស្វែងរកអាហារណាដើររុករកណាស់ជួនកាលឆ្កែដេញតាមកបៃដេញវត្តពួកពើប្រហែលណាស់ស្វែងរកអាហារណាស់ស្វែងរកអាហារគឺថាការស្វែងរកទី3បរិភោគណាបានបានអាហារមកអាហារមកណែឥឡូវទៅឥឡូវបានមកហើយបានមកហើយតាំងអុយហូបហូបដៃហ្នឹងពូជាគំនូតដល់ពូជាគំនូតបានដាក់ចូលទៅក្នុងមាត់អញ្ចឹងបតិកោយ៉ាងម៉េចអាហារហ្នឹងពូពើងប្រកាន់ពុតពេកព្រោះដៃប្រឡាក់សុទ្ធតែដៃយើងអែលហើយទៅចាក់យកអាហារចាក់ដល់អាហារយកមកញាត់ចូលក្នុងមាត់ប្រឡាក់ឲ្យស្្លែកឲ្យឈាមឈាមជើងមិញដាក់ហ្នឹងដាក់ហ្នឹងឯងកលែងលេងបញ្ចូលទៅប្រឡាក់មាត់ណាស់ប្រឡាក់មាត់ប្រឡាក់ដៃពួកពើមពួកពើមប្រហែលពុនពេកទុកជារបស់នឹងច្រើនមុខយកទៅដាក់ក្នុងមាត់តាមកន្លែងតាពីកញ្ចូលគ្នាដូចជាកពួនឆ្កែចឹងតាំងអង្គណាស់តាំងអែមតាំងបាយតាំងសឡបលែកបលោនៅក្នុងមាត់ក្នុងមាត់ចឹងទី4អាសយៈតោអញ្ចឹងនៅក្នុងខ្លួនយើងមានទីលំនៅ4ណាស់របស់មនុស្សហ្នឹងមានទីលំនៅ4គេហៅថាបត្តាសយៈតោបត្តាសយៈតោទីលំនៅនៃប្រមាទណាប្រមាទបត្តាសយៈតោជាទីលំនៅនៃប្រមាទសេមហាសយៈតោសេមហាសយៈតោជាទីលំនៅនៃស្លាច់ក្នុងខ្លួនយើងនឹងមានរបស់អស់ហ្នឹងហើយទី3ពុកវាពុកវាសញ្ញតោពុកវាសញ្ញតោជាទីលំនៅនៃទុះលោកេតាសញ្ញតោជាទីលំនៅនៃឈាមពុទ្ធបច្ច័យពុទ្ធនិងសច្ចៈពុទ្ធមានតែមួយឯងមនុស្សប៉ុនតិចបញ្ញាតិចមាន4ចាំយើងណាស់សត្វតែមាន4ក្អាត់នៅក្នុងនោះនេះពេលអាហារដែលចូលទៅនោះដោយសារអំណាចនៃទឹកប្រមាត់ហ្នឹងអាហារដែលចូលទៅហ្នឹងប្រឡាក់ដោយចូលកាត់កំពង់កចុះទៅកាពះហ្នឹងប្រឡាក់មានពណ៌ហើយមានដាក់ឲ្យមានពណ៌ដូចជាផ្ទៃសង្គមផ្ទៃសង្គមណាទៅជាផ្ទៃតកុំហើយបើសិនបើជាលំនៅគេហៅថាស្រឹកគឺថាអាហារហ្នឹងចូលទៅប្រឡាក់ម
មានពណ៌ដូចជាស្លឹកពេញឬក៏ផ្លែទឹកចឹងហើយបើអ្នកគេហៅថាលំនៅនៃទួដល់ច្រើនហ៎គឺថាមានពណ៌ដូចតកៈអូបបានន័យថាទឹកដោះតែគេច្បាច់ពីមេបាមកពីមេបាហើយយកទៅដាំមកពុះហើយលើកទុកទៅគេហៅថាទឹកដោះរួនមានទឹកដោះហ្នឹងអូមានពណ៌អញ្ចឹងហើយបើលំនៅនៃឈាមវិញអាហារដែលចូលតាមពំកទៅប្រឡាក់ដោយពណ៌ដូចជាទឹកជ្រលក់ទឹកជ្រលក់អញ្ចឹងដូចជាទឹកជ្រលក់អញ្ចឹងអញ្ចឹងពេលដែលអាហារហ្នឹងពោះពើមកហើមមានប្រែផ្សេងទៅក្នុងរាងកាយយើងកាយយើងហ៎ពេលដែលអាយើងលេបចូលទៅវាកាត់តាមពងតទៅហ្នឹងមានពណ៌វាធ្លាក់ទៅក្នុងក្បែរមានពណ៌ព្រោះកើមរអើមហ្នឹងទី4ហើយដល់ទី5នេះទៀតអ្នកថានេះទៀតអ្នកតោនេះទៀតអ្នកតោបតិកោដល់ទីណៅនេះអាហារទាំងអស់ហ្នឹងចូលទៅណោណាដល់ក្នុងបែបអាហារថ្មីថ្ងៃហ្នឹងអាហារម្សិលមិញឬក៏អាហារថ្ងៃមុនវានៅក្បែរហ្នឹងទៅអត់ហើយក្បែរនេះមិនដែលលៀងទេបើមនុស្សអាយុ10ឆ្នាំហ្នឹងដូចជាដៅយមុខ10ឆ្នាំអញ្ចឹងដល់មនុស្ស20ឆ្នាំ50ឆ្នាំហ្នឹងដោយជាដើមនិមុតដែលគេមិនបានលៀង50ឆ្នាំបើមនុស្សអាយុ100ឆ្នាំក៏ក្បែរហ្នឹងគឺថាដូចជាដើមនិមុតដែលគេមិនបានលៀង100ឆ្នាំនៅជួបោមនៅណាស់នេះអាហារថ្មីអាហារម្សិលមិញអាហារថ្ងៃមុនគឺគាត់គ្នាក្នុងកណោក្នុងកណោទាំងផ្អែមទាំងអាទាំងរបបជួរបបវិញរបបអូមរៀវហាក់អូមរៀវហាក់បបអីនៅក្នុងហ្នឹងទាំងអស់គួរឲ្យបើមើលអាមជាគុណពេកដូចជាលំមុខដូចជាកម្រងសាក់សពនៅក្នុងរាងកាយយើងនេះវាគួរបើពិចារណាអញ្ចឹងទី6អបរិយបកតោពិចារណាដល់អាហារដែលមិនទាន់រលួយនេះដែលអាហារដែលវានៅដល់លីឡាំគ្នាលីលុបគ្នានៅក្នុងនោះដៃនៅថ្ងៃហ្នឹងម្សិលមិញថ្ងៃមុនមកដល់វានៅជាមួយគ្នាហ្នឹងគេអត់តរលួយវាត្រូវធ្វើទៀតក្នុងរាងកាយយើងដុតរំលាយដោយឆ្លាច់រំទៅដោយឆ្លាច់ពេញនឹងឆ្លាច់ស្រោចចិត្តនឹងឆ្លាច់ស្រោចចិត្តហើយភ្លើងទៀតនឹងដុតមកដុតអាហារដុតអាហារបែកពុះគល់ពុះតូចពុះធំ
វិញជពងក្នុងកបែរឡើងក្នុងពួរឡើងឡើងអោបពួរឲ្យបើកប្រអើប្រអើពុនពេកដល់បរិយបកតោពុះរលួយហើយណាពុះរលួយហើយបរិយបកតោរលួយហើយអាហាអាហាទាំងអស់វារលួយហើយវាមានពុះស្អិតល្អិតពុះតូចពុះធំឡើងម៉ាត់ម៉ាត់រលួយហើយពួរពើប្រអើឡើងនៅនឹងនៅនឹងមកណារីទឹកទៅព្រះទៅខាងទឹកមោងទៅណារីកាក់ទៅព្រះទៅខាងនិមោងទៅព្រោះតែស្មានថាខ្លែងខាងកាត់នេះក៏សំខាន់ផងដែរតែប៉ុណ្ណេះហើយនិយាយបានសាធុ